អឺជំរាបសួរលោកគ្រូនិងសួស្តីបងបងទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំសង្ខេបរឿងផ្កាសពូនរឿងផ្កាសពូននិពន្ធដោយលោកនូហាចអឺរឿងនេះនិពន្ធនៅក្នុងសម័យដែលខេត្តមួយចំនួននៅភូមិខាងលិចត្រូវប្រទេសជិតខាងរុករៀនទន្ទ្រានដណ្ដើមយកនៅរវាងឆ្នាំ1940នៅឆ្នាំ1942គេយកទៅចាក់ក្នុងកាសែតកម្ពុជារៀងរាល់ថ្ងៃសៅរ៍ចាប់ពីថ្ងៃទី19កក្កដារហូតដល់ថ្ងៃទី27កញ្ញាទើបជាប់ដល់ឆ្នាំ1949ទើបគេបោះពុម្ពជាសៀវភៅការប្រឡងឌីប្លូមត្រូវបានបញ្ចប់ប៊ុនធឿនក៏បានជិះរថភ្លើងពីក្រុងភ្នំពេញមកក្រុងបាត់ដំបងវិញមិត្តជាច្រើនបានហូរសបាយនៅលើរថភ្លើងដោយការឈប់សម្រាកអស់រយៈពេល2ខែក្រឡេកទៅមើលប៊ុនធឿនវិញហាក់បីដូចជាមានទឹកមុខក្រៀមក្រំស្រពាប់ស្រពោននៅពេលដែលរថភ្លើងទៅដល់ចំណតប៊ុនធឿនក៏បានលាមិត្តភក្តិ2-3នាក់ហើយក៏បានជិះរមាក់បន្តទៅផ្ទះប៊ុនធឿននៅតែមានទឹកមុខស្រពាប់ស្រពោនដដែលពេលនោះប៊ុនធឿនក៏បានលើកយកសម្បត្តិដែលនាងសុភ័ណ្ឌត្រូវជាប្អូនផ្ញើមកឲ្យក្នុងសម្បត្តិនោះនិយាយថាខ្ញុំមិនចង់លាក់មិនប្រាប់បងរឿងនឹងទេកាលឪពុកយើងຕົកស្រូវនឹងទូកបុកចាយចំណុះ10,000ថាំងទៅលក់នៅឯក្រុងព្រៃនគរត្រូវខ្យល់ព្យុះបោកបក់លិចអស់គ្មានសល់ប៊ុនធឿនការបានឹកដល់សម្បត្តិនេះហើយក៏កើតសេចក្តីតក់ស្លុតក្នុងស្មារតីគិតថាក្តីបំណងរបស់ខ្លួនដែលចង់ទៅរៀននៅឯក្រៅប្រទេសឲ្យបានជ្រៅជ្រះក៏ត្រូវរលាយដោយអំបិលត្រូវទឹកអាយីនួនមានអាយុ50ឆ្នាំមានកូនស្រីម្នាក់ឈ្មោះវិធីវីនាងវិធីវីជាកូនជាអ្នកមានប្រាជ្ញាឆ្លាតវាងវៃនៅពេលមួយយីនួនបានសួរទៅនាងវិធីវីថាឯងស្គាល់ប៊ុនធឿនទេនាងវិធីវីកាលបើនឹកដល់ឈ្មោះប៊ុនធឿននេះហើយក៏កើតមានសេចក្តីសប្បាយរីករាយក្នុងចិត្តមួយរំពេចលុះនឹកគិតដល់រឿងផ្សេងផ្សេងនាងហាក់បីដូចជាមានទឹកមុខក្រៀមក្រំដោយខ្លាចគ្រោះកាចអ្វីដល់ប៊ុនធឿននាងខំសង្កត់ចិត្តហើយឆ្លើយទៅម្ដាយខ្ញុំចាំមិនភ្លេចទេកាលពីតូចគាត់តែងតែនាំខ្ញុំលេងបៃលុកបៃឡយីនួនក៏និយាយថែមទៀតថាអើឯងបានដឹងរឿងនេះកាលពីឪពុកឯងនៅរស់គេបានរាប់អានគ្រួសារប៊ុនធឿននេះណាស់ឪពុកឯងនឹងចឹកប៊ុនថនឪពុករបស់ប៊ុនធឿនជាខ្លាមរៈចិត្តមួយនឹងគ្នារកស៊ីមានបានជាមួយគ្នាហើយបានទុកដាក់ផ្ដែផ្ដាំឲ្យឯងជាគូនឹងប៊ុនធឿនលោកប៊ុនធឿនប្រឡងជាប់ឌីប្លូមបានជាឪពុករបស់នាងវិជ្ជាវីហ៊ានបដិញ្ញាចិត្តយ៉ាងនេះព្រោះសម្លឹងឃើញថាចឹកប៊ុនថនជាអ្នកមានទ្រព្យសម្បត្តិធនធានច្រើនល្មមចែកឲ្យកូនស្គាល់តែសេចក្តីសុខបានយីនួនក៏បានបន្ថែមទៀតថាឥឡូវនេះកូនម៉ែពិបាកចិត្តពេកចឹកប៊ុនថនធ្លាក់ខ្លួនក្រដុនដាបខ្លាំងណាស់ទៅហើយនាងវិធីវីក៏នឹកអាណិតទៅដល់ប៊ុនធឿនដែលជាគូសង្សារហើយនាងគិតថាបើនាងមាន
បើនាងមានទ្រព្យសម្បត្តិធនធានជាកម្មសិទ្ធិខ្លួនឯងនាងនឹងរត់ទៅជួយគ្រួសារដែលរងគ្រោះនេះបើសម្លឹងទៅចិត្តម្ដាយហាក់ដូចជាគ្មានរំពឹងអ្វីសោះឡើយយីនួនបាននិយាយទៅនាងវិធវីទៀតថាទ្រព្យសម្បត្តិមុនធឿនរលាយអស់ហើយមានប្រាក់កៅកងនឹងស្រែភ្លឺមើលទៅក៏លក់បញ្ចាំដើម្បីសងបាំងនឹងសងអ្នកដតីឯទៀតអស់រលេងបែបនេះមុខតែវេទនាពុំខាននាងវិធវីលើបែបនេះក៏ឆ្លើយនឹងម្ដាយម៉ែមានប្រសាសន៍បែបនេះមិនត្រឹមត្រូវទេបងធឿនក្រខាងទ្រព្យសម្បត្តិមែនពិតតែសម្បត្តិមួយតែសម្បត្តិមួយតែគេមានសម្បត្តិមួយទៀតប្រពៃណាស់គឺចំណេះវិជ្ជាយីនួនខ្នាញ់នឹងសម្ដីនាងវិធវីពេកក៏និយាយឌឺដងនិយាយអាក្រក់ពីនាងវិពីប៊ុនធឿននិយាយចោះនិយាយឡើងយីនួនក៏បានប្រាប់ទៅនាងវិធវីថាកូនអើយកុំអាក់អន់ចិត្តថ្មីឯងមិនមែនជាគូនឹងប៊ុនធឿនទេព្រោះឯងគ្មានចំណងនិស័យនឹងប៊ុនធឿនឡើយនាងវិធវីការបើលើសម្ដីរបស់យីនួនបែបនេះក៏សឹកសួលអួរទឹកនេត្រាហូរលហៃស្រាប់អស់ភ័ក្រប៉ុន្តែមិនហ៊ានប្រកែកនឹងម្ដាយបានត្រឹមតែនឹកឃើញដល់ការដែលធ្លាប់និយាយសាសងជាមួយប៊ុនធឿនអាយប៊ុនធឿនវិញគិតថាឪពុកម្ដាយធ្លាក់ខ្លួនក្រហើយក៏សម្រេចចិត្តថាឈប់រៀននិងត្រឡប់មកជួយធ្វើការឪពុកម្ដាយនៅឯផ្ទះចឹកប៊ុនថនជាឪពុករបស់ប៊ុនធឿនការបើលឺបែបនេះក៏នឹកអាណិតដល់កូនហើយបានប្រាប់ទៅប៊ុនធឿនថាឯងមិនបាច់ឈប់រៀនទេឯងត្រូវតែខំរៀនពុកបណ្ដោះថ្នាក់សុំទានគេឡើយហើយចំជាថ្ងៃមួយជាថ្ងៃសិលពេញបរមីយីនួនក៏ត្រូវទៅកាន់អបោសិតនៅឯវត្តទុកឲ្យនាងវិធវីនៅផ្ទះតែម្នាក់ឯងនាងវិធវីដេកអង្រឹងនៅក្រោមផ្ទះមួយសន្ទុះក្រោយមកក៏ងាកទៅឃើញប៊ុនធឿននាងមានទឹកមុខសប្បាយរីករាយមួយរំពេចប៊ុនធឿននិងនាងវិធវីបានសន្ទនាគ្នាយ៉ាងក្រាស់ក្រែលប៊ុនធឿនបានប្រាប់អំពីទុក្ខរបស់ខ្លួននិងប្រាប់ទៅនាងវិធវីទៀតថាកាលបើបងរៀនចប់បានសញ្ញាបត្របឋមសិក្សាជាន់ខ្ពស់កាលណាបងចេញធ្វើការហើយយើងនឹងបានសុខក្សេមក្សាន្តតទៅនាងវិធវីឮបែបនេះទឹកភ្នែកក៏ហូរចុះមកទោះជាប៊ុនធឿនសួរនាងយ៉ាងណាក៏នាងមិនវិចារអ្វីឡើយនាងបានត្រឹមតែប្រាប់ទៅប៊ុនធឿនថាមនុស្សយើងប្រាថ្នាអ្វីមិនបានដូចរាល់ដងទេជួនបានជួនខានមានយាយចាស់ម្នាក់ឈ្មោះយាយច័ន្ទបានទៅលេងយីនួននៅឯផ្ទះយីនួនក៏បានប្រាប់អំពីទុកក៏បានប្រាប់អំពីគ្រួសាររបស់ប៊ុនធឿនយាយច័ន្ទក៏បានសូកសៀកទៅយីនួនថាប្រសិនបើជាខ្ញុំក៏ផ្ដាច់ពាកប៊ុនធឿនពីក៏ផ្ដាច់ពាកនាងវិធវីពីប៊ុនធឿនដែរហើយយីច័ន្ទក៏បានណែនាំអំពីណៃសូតទៅយីនួន
យាយនួនជាមនុស្សស្រឡាញ់ទ្រព្យសម្បត្តិច្រើនជាងកិត្តិយសនិងសេចក្តីស្មោះត្រង់ក៏បានផ្ដាច់ពាក្យនាងវិធវីពីប៊ុនធឿនហើយបានលើកនាងវិធវីទៅឲ្យណៃសូតជាកូនរបស់ណៃសៀននិងនាងថោជាអ្នកមានទ្រព្យសម្បត្តិធនធានស្ដុកស្ដាំណៃសូតជាយុវជនខ្វះសីលធម៌ពីលីអាវាសាអាងទឹកប្រាក់ដើរលេងតាមអំពើចិត្តតាំងពីយីនួនលើកនាងវិធវីឲ្យទៅណៃសូតភ្លាមនាងវិធវីក៏ធ្លាក់ខ្លួនឈឺនឹកគិតតែដល់ប៊ុនធឿនប៉ុន្តែមិនហ៊ានប្រកែកនឹងបំណងរបស់ម្ដាយពីមួយថ្ងៃទៅមួយថ្ងៃសុខភាពនាងវិធវីកាន់តែទ្រុឌទ្រោមទៅទឹកមើលកម្លាំងកាន់តែខ្សោយទឹកមុខស្លេកស្លាំងបាយក៏មិននឹកទឹកក៏មិនឃ្លានកេងក៏មិនលក់សភាពនាងវិធវីកាន់តែធ្ងន់ធ្ងរទៅយាយនួនឃើញកូនពិបាកចិត្តបែបនេះក៏បាននាំនាងទៅដើរលេងនៅឯសៀមរាបដើម្បីជួបនឹងណៃសូតប៉ុន្តែនាងវិធវីមិនមានចិត្តសោមនស្សបន្តិចណាឡើយចាប់នាងវិធវីក៏កើតជំងឺក្អកធ្លាក់ឈាមគ្រូប៉ែតខំជាបាយយ៉ាងណាក៏មិនជាសះស្បើយឡើយឯយីនួនវិញមិនបានយល់ពីទឹកចិត្តរបស់កូនស្រីទេគិតតែដើររកគ្រូម៉ម្ដងឲ្យលោកស្រោចទឹកម្ដងបញ្ចន់អារក្សប៉ុន្តែនៅតែគ្មានលទ្ធផលអ្វីសោះថ្លែងពីប៊ុនធឿនវិញបានលើដំណឹងថានាងវិធវីចិត្តរៀបការក៏ការតុកតោមនិញយងសឹកសួរតែម្នាក់ឯងប៊ុនធឿនក៏បានចូលព្រៃរនាមដើម្បីបន្លប់នៅសេចក្តីទុក្ខសោកនៅពេលប៊ុនធឿនចូលទៅព្រៃរនាមបានជួបសត្វនិងសត្វកាចសាហាវហើយថ្ងៃមួយក៏បានជួបនឹងចៅប៊ុនធឿនតាសូននិងអ្នកផ្សេងទៀតក៏បានប្រកួតជាមួយនឹងចៅលោកទទួលបានជ័យជំនះហើយក៏មានអមអัยការសាលាដំបងបានចុះមកសួររកអ្នកដើរព្រៃដើម្បីសួរនាំអំពីរឿងរ៉ាវផ្សេងផ្សេងលោកប៊ុនធឿនឲ្យការរួចហើយក៏កាត់សេចក្តីអបសុខក្នុងចិត្តក៏បានជីរមកឆ្លងកាត់ស្ពានដៃទៅទិសខាងកើតនៅពេលដែលប៊ុនធឿនទៅដល់ក៏ឃើញរូបនាងវិធវីនៅកន្លែងបន់សួរប៊ុនធឿនក៏កើតទុកតោមនិញពេលនោះយាយផៃម្នាក់ជាអ្នកបំរើនៅឯផ្ទះនាងវិធវីក៏បានមកប្រាប់ប៊ុនធឿនថាយាយនួនមានរឿងចង់ប្រាប់នៅពេលប៊ុនធឿនក៏បានទៅជួបនឹងយាយនួនយាយនួនក៏បានឲ្យសម្បត់មួយទៅប៊ុនធឿនឲ្យប្រាប់ថានាងវិធវីផ្ញើទុកឲ្យមុនពេលនាងទទួលអនិច្ចកម្មប៊ុនធឿនពេលដែលបានអានសម្បត់នោះហើយក៏នឹកអាណិតដល់គូសង្សារដែលត្រូវស្លាប់ទាំងវ័យក្មេងការស្លាប់របស់នាងវិធវីគឺបានត្រឹមតែបន្សល់ទុកនៅសេចក្តីទុក្ខសោកអាឡោះអាឡ័យសោកសង្រេងឲ្យប៊ុនធឿនសូមអរគុណអន្តប៉ុណ្ណេះចុះកបតមិនទីអត់អីតាអូនចឹងចប់ហើយរឿង
ការសពូនតែពិតរឿងនេះអឺឃើញថាចុងក្រោយទួប្រុសទួស្រីមិនអើបែកគ្នាមិនបែកធម្មតាទៀតប្រាត់ប្រាស់គេហៅប្រាត់ប្រាស់ប្រាត់ស្លាប់ប្រាត់ស្លាប់ប៉ុន្តែឃើញថាអ្នកទាំងពីរនឹងបានស្វាស្វែងដើម្បីជួបគ្នាអត់អត់ទេមែនទេដោយវិធីវីអញ្ចឹងគាត់ទៅតែឯងអញ្ចឹងទៅមកហៀបការចេះព្រឹងដេកដេកឈឺទៅដល់បុនធឿនអត់មានព្រឹងស្វាស្វាស្វែងទៅមិនឲ្យយកឈ្នះយកចិត្តណាចង់ថ្មឲ្យឈ្នះចិត្តយនួនណាក៏អត់ដែរទៅរត់ចូលព្រៃអីណាណៃស្គួយអញ្ចឹងទៅប៉ុន្តែគាត់ស្មោះអត់ស្មោះមិនអាពីហ្នឹងយាពីហ្នឹងអ្នកទាំងពីរហ្នឹងគាត់ស្មោះគ្នាតាប៉ុន្តែអាវិធីសាស្ត្រដើម្បីជួបគ្នាវាអត់មានប៉ុន្តែខុសពីទុំទាវហ៎អញ្ចឹងបានរឿងពីហ្នឹងឃើញថាប្រត់ស្លាប់ដូចគ្នាភិយានបើសិនជាប្រធានប្រៀបធៀបក៏ឲ្យប្រៀបធៀបរឿងពីហ្នឹងឯងតែពីហ្នឹងខុសគ្នាមិនអញ្ចឹងចំណុចខុសគ្នាហ្នឹងគឺអញ្ចឹងឯងឃើញថាទុំទាវគាត់ស្លាប់មែនប៉ុន្តែគាត់បានស្ងល់គំរូល្អនៅក្នុងការទៀមទាននៅអ្វីដែលខ្លួនចង់បានមុននឹងគាត់ស្លាប់ក៏គាត់តស៊ូអស់ចិត្តអស់ចង់ដែរប៉ុន្តែដល់ពេលខាងវិធវីហើយបុណ្យធឿននេះគាត់អត់មានបានតស៊ូទេគឺគាត់ខ្មែរយើងហៅថា slow ស្លាប់អូនបុណ្យធឿន slow ដែរ slow ស្លាប់វិធវី slow ដែរ slow ស្លាប់អញ្ចឹងអានេះវាជាមេរៀនមួយសម្រាប់ពួកយើងហើយដោយសារពួកយើងនឹងសាក់ស្រ័យស្រ័យចេះឃើញហ៎ចំណុចពេលរៀនយូរយូរទៅសោះសឹងស្រ័យវាគ្រូសោះផងផងយូរតែពីទៀតរបស់ខ្ញុំទៀតសំបីពេលមកឡើងក៏ស្រ័យស្រ័យពីទៀតផងផងគឺខ្ញុំចេះស្រ័យអញ្ចឹងបានពេលដែលទៅរៀនម៉ោងតែងសេចក្តីទូទៅពិតប្រាកដណាគ្រូនិយាយមែនគ្រូនិយាយដាក់កាមេរ៉ាសិស្សប្រោណាដែលអត់បានរឿងអត់បានស្ដាប់រឿងអត់បាននិយាយរឿងអត់បានអានរឿងទេគ្រូអត់ចង់ឲ្យរៀនទេមូលហេតុឲ្យរៀនទៅវាខូច credit គ្រូទៀតណាខូចតែមគ្រូបរៀនទៀតណាឲ្យអានសភើយើងមិនអានឲ្យមើលរឿងយើងមិនមើលហុយដល់ពេលសួរតែងសេចក្តីយើងយកអីទៅរសេយើងយករឿងទៅរសេហើយដល់ពេលម៉ោងនិយាយរឿងតើជិះមានតែស្រីស្រីមកនិយាយស្រីស្រីមកសង្ខេបអញ្ចឹងគ្រូជឿថាពួកយើងធ្វើបានល្អអនាគតទៅល្អទាំងអស់គ្នាអានបានប៉ុន្មានហើយ780អ្នកអីដែរអញ្ចឹងនេះគ្រូមិញនិយាយថានេះសម្រាប់ពួកយើងតើកត់ដែរនេះ90អ្នកគ្រូអឺពួកយើងសិតតែជំទង់អញ្ចឹងយើងមិនថាមិនឲ្យប្រឆាំងទាស់ជាមួយម៉ែឪទេមិនមែនថាមិនឲ្យយើងតវ៉ាជាមួយម៉ែឪទេអូនពួកយើងមានពួកយើងណាដែលម៉ែឪរៀបគូឲ្យហើយនៅនៅនៅណាបើសិនជាគាត់រៀបគូឲ្យយើងសុំចិត្តអត់អូតែបើស្រឡាញ់យកអត់ឯងគ្រូប៉ុន្តែបើសិនជាស្រឡាញ់យកហ្នឹងហើយនិយាយថាអរអនតាមានអណាដៃម៉ាក់ប៉ែរៀបសំគុំគូឲ្យហ៎សំអាចនិយាយបាននៅកលៈទេសៈខ្លះមិនអាចកែបានវាមែនទេអូនមនុស្សអន់បដ ாய் ខ្ញុំអត់ទេខ្ញុំអត់មាននិយាយគាត់តាមត្រង់ទៅថាម៉ាក់ខ្ញុំមានអ្នកស្រឡាញ់ហ្នឹងយល់មិនស្រីទេត្រូវយោបើពិភាក្សាគ្នាអញ្ចឹងគាត់អាចនិយាយហេតុផលយើងស្ដាប់យើងនិយាយហេតុផលគាត់ស្ដាប់ចាំមើលគូដែលយើងរើសហើយនឹងគូដែលគាត់រើសចាំមើលសរុបបញ្ជីមើលតើមួយណាវាគ្រាន់បើជាងបានយើងធៀបហើយដល់ពេលយើងមិនមែនយើងទេម៉ែខ្ញុំមិនយោទេខ្ញុំមានប្រុសខ្ញុំហើយអូយហ្នឹងឯងខ្ញុំយោទេហើយពេលហ្នឹងមុខលោកវិញចាំខ្ញុំមិនយោយើងគ្រាន់ថាសង្សារខ្ញុំល្អតែពិតបើសង្សារល្អមិនខ្លះទៅឲ្យគាត់ស្ដាប់សិនគេច្បាស់លាស់ទេអូនចឹងបានស្រីស្រីភិកចានចាញ់បោកផលកោអារឿងលួងលោមហ្នឹងអូនមនុស្សប្រុសសាហាវបំផុតគឺពាក្យសម្ដីហ្នឹងអត់មានធំកង់ជិះ
តែមនុស្សប្រុសអាចនិយាយឲ្យមនុស្សស្រីជឿថាខ្លួនឯងមានកប៉ាល់ហោះដឹងអត់មែនតាខ្ញុំអត់ជឿមិនតាន់ដល់ពេលអូនព្រោះពេលណាមកខ្ញុំក៏ជឿដែរខ្ញុំមានអ្នកជឿហើយចង់និយាយថានៅពេលដែលប្រុសដែលប្រកែខ្លាំងទៅមែនតើណានិយាយអីក៏គេជឿដែរជាពិសេសអូនស្រីស្រីបុកសំនឹងអូនថាម៉េចបើស្រឡាញ់ខ្ញុំយោអាពាក្យហ្នឹងតាមពិតធម្មតាមនុស្សប្រុសនោះស្រីដល់ពេលអូនមើលយូរយូរទៅអូនយល់ថាគេនឹងឯងថាអារម្មណ៍ដូចឯងចំណងចំណោចិត្តដូចឯងដល់ពេលនិយាយទៅអូនឯងចូលចិត្តអាហ្នឹងហើយលះចូលថ្លុងគេបើបងប្រកែបោកគ្រឿងអញ្ចឹងប៉ុន្តែមិនមែនប៉ោះទាំងអស់ណាអ្នកមើលមិនគូថាឲ្យតែប៉ោះប្រកែបោកគេនិយាយល្អហ្នឹងហើយអញ្ចឹងអត់ណាមានគ្រូមួយដែរគ្រូទេមិនស្អីចេកស្អីមនុស្សប្រុសហ្នឹងណាចូលលេខតែចេកអរេកណាគូអយបល់ថាពេលខ្លះក៏យើងមិនត្រូវតាមគាត់ទាំងស្រុងតែពេលខ្លះក៏មិនដល់ថ្នាក់ប្រកែកដោយអហង្ការដែរទោះឡើយយើងចេះថ្លឹងថ្លែងដែរអូនដូចគ្រូញោមគ្រូបខំឲ្យគ្រូយកប្រពន្ធណាគ្រូអត់យកទេគ្រូគ្រូសុខចិត្តព្រមចារាព្រមចារាគាត់ថាឡើងតាមពិតប្រវោះជាទូទៅអត់សូវបញ្ហាទេបញ្ហាពួកអូនឯងជាស្រីហ្នឹងអូនថាខុសគឺខុសហើយមនុស្សស្រីហ្នឹងកុំឃើញរូបអ្នកខ្លះគេថាការនិយាយមានប្តីហូបកាខៀកាខៀរូបតែដល់ពេលមិនម៉ាយទៅហូបស្អាតរហូតស្អាតតែមិនម៉ាយមានលុយទេមិនម៉ាយអត់លុយអត់ម៉ាក់អត់លុយអត់ដូចគ្នានឹងចង់កុំសម្មាសម្មាអារូបភាពនឹងថាំងបើអត់មានប្តីល្អជាងមិនទេអូនថាមានគូហើយគឺមានគូឯអូនប្រហុកគឺប្រហុកអកគឺអកឯអូនតែមានគូមានតែគូអឺឬអត់និយាយហេមានន័យរបស់គូចឹងគាត់ថាគូគាត់និយាយកុំឲ្យគេយល់ច្រឡំថាអីគូពង្រៀនសិស្សឲ្យតោះជាមួយម៉ែឪមិនឯថាខ្លាញ់ណាគូតោះយើងតោះដែរកុំឲ្យដេកស្លាប់ដូចនាងវិធាវីហ្នឹងក៏សរុបមកវិញថារឿងនេះនិពន្ធដោយពីណាលោកនោះហាចអញ្ចឹងបានក្រោយមកទៀតគាត់បាននិពន្ធរឿងមួយទៀតគឺរឿងមេលីអូនណាសង្ខេបរឿងមេលីដុងចិត្តអូគ្រូបងនិយាយថ្ងៃហ្នឹងត្រូវលយបាត់បងឈិញមកល្អហ្មងអូនរឿងមេលីដុងចិត្តនេះយើងឃើញថាចុងក្រោយតួប្រុសតួស្រីបានជួគ្នាហើយគេនិយាយរឿងកាសអញ្ចឹងរឿងហ្នឹងវាគូមួយគ្នាតាមពិតអ្នកនិពន្ធនៅពេលដែលគាត់ចាញ់រឿងវិធវិបុនធឿនហ្នឹងផ្កាសពោនហ្នឹងគេគំទ្រោភ្លុកទឹកភ្លុកដែរជាពិសេសអ្នកបាត់ដបងអញ្ចឹងណាជាពិសេសអ្នកបាត់ដបងដល់ពេលអញ្ចឹងទៅឃើញថាអ្នកអាហ្នឹងគេមិនសុខចិត្តគេថាហេតុអីពីតែនឹងស្មោះស្នេហ៍ដល់ម្លឹងមិនបានត្រូវចុងបញ្ចប់ឲ្យពីតែនឹងស្លាប់ទាំងយ៉ាងហ្នឹងអញ្ចឹងដើម្បីឲ្យអ្នកនិពន្ធសុខចិត្តដើម្បីឲ្យនិពន្ធអ្នកអានសុខចិត្តដើម្បីឲ្យអ្នកអាននឹងឯងគាត់រំសាយអារម្មណ៍ឈប់ខឹងជាមួយនឹងអ្នកនិពន្ធអ្នកនិពន្ធបាននិពន្ធរឿងមួយទៀតគឺរឿងមេលីដួងចិត្តអញ្ចឹងអានេះជាអ្វីដែលគាត់ធ្លាប់បានឮពីគ្រូរបស់គ្រូដែរទេប៉ុន្តែស្ដាយកុំអីថាំងសូមស្ដាប់មេលីដួងចិត្តដូចតទៅប៉ុន្តែសំតោះអញ្ចឹងផ្ញើសម្លេងទៅអ្នកដែលត្រូវនិយាយរឿងមេលីដួងចិត្តផងមិនថ្ងៃណាថ្ងៃអាទិត្យអីមកនិយាយចែកគ្នាទៅកុំឲ្យគេអ្នកស្ដាប់គេតភិកផងអញ្ចឹងណាកុំឲ្យថាគេអត់បានតភិកតែឥឡូវបែរមកតទៀតពីណាគេអន្តិខេមអនអរគុណបិទមួយសិនហឹមកាក់ចាក់ប្រុស